តើលោកអ្នកចង់បានគម្រោងដីឡូចំការដែលមិនកប់ដាំទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន Marcus Land សូមណែនាំគម្រោងរយៈហ្វាមចំការចេកអំបងលឿងដែលមានពុះជាឡូចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទិញដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកុងត្រាទទួលទិញវិញទាំងអស់នៅក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Marcus Land ដើម្បីកសិផលខ្មែរទំនាក់ទំនងមកឥឡូវនេះគម្រោងដីឡូចំការក៏មានការបង់រំលោះផងដែរជាមួយនឹងការប្រាក់ 0%សាលារៀនដារុលកូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ